តែតាមកពិតតាមនេះយើងតែហ្នឹងហើយអត់មានវិញគោវាកាលណាយើងគួរអញ្ចឹងវាលឿនវាដល់តាអីដីអត់ទេដីគួរទៀតទៅនៅភូមិរកា5ឃុំរកា5ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំទី28ខែ1ឆ្នាំ2020ហ្នឹងហើយនៅខេត្តត្បូងឃ្មុំស្រុកត្បូងឃ្មុំយ៉ាងហ្នឹងឯងកំពុងរៀបលិចថ្ងៃរៀបលិចស្អាតតែមើលក្នុង live អត់សើឃើញរៀងពិបាកកាយបន្តិចដីសិតតែថ្មដីបៃក្រៀមថ្ងៃនេះដើរលេងចន្ទ្រានខេតមែនអូមែនអីប៉ណ្ណឹងហ៎ការជិះម៉ូតូដើរឆ្ងាយច្រើនជាងនឹងទៀតហ៎នេះតាំងការខ្ញុំធ្វើដែរទេណាំងអ្នកណាធ្វើក៏បានដែរអត់តន់ហ៊ូពេល10ឆ្នាំទីក៏អត់តន់ហ៊ូពេលផងទីចិត្តរួយចិត្តក៏ចិត្តយប់ហើយលើកឯងរួយមកទៅលើឆេះព្រៃដល់កោណាតានោះសិតតែចំការកស៊ូទាំងអស់នោះសិតតែដំណាំស្វាយចន្ទទីសិតតែភ្នំព្រៃភ្នំម្ចាស់គេជីកប្រហែលស្រះយី10ឆ្នាំទៀតក៏ចាស់បាត់10ឆ្នាំទៀតក៏មិនតាន់ចាស់ដែរអឺអុកញ៉ាហុងសុយនេះគេជីកតេះសាក់ល្បង3ស្រះហីបងដីកលាហេតាជីក3ស្រះ
បាទហ្នឹងហើយអូខេចូលចិត្តអរគុណអញ្ចឹងការជីកស្រះនេះគឺមិនមែនជីកស្មៅធេងបាទទាំងអស់ហ្នឹងទេគឺមានចម្រើលមួយចំហៀងទៀបជ្រៅជាងគេនោះជ្រៅជាងគេដើម្បីស្រួលបំទឹកនេះដីបាយក្រៀមហ្នឹងហើយដីបាយក្រៀមនេះគឺវារឹងហ៎ស្រាប់ថ្មថ្មអញ្ចឹងតែម្ដងនេះថ្មស្រាប់តែថ្មណាស្រាប់តែថ្មតែម្ដងនេះទៅសាលបង3ស្រះដាក់3ស្រះហ្នឹងហើយគាត់តែជីកទៅពូលងាងងហ្នឹងឯងត្រង់ទៅជីកចូលបងខ្ញុំមានស្រះតែរៀងចាស់បន្តិចកាត់អាចចាំបាត់អត់ណាទឹកចង់ប្តឹងទូបងបានតាងាទឹកតលែងបានខ្ញុំចាំមើលដីនេះសិនអូយកលាក់លយទេណាអ្នកខ្លះទៅកលុកបដាទៅអ្នកខ្លះទៅរាក់គង្គៀនទៅត្រាញ់លើបុគ្គលអ្នកធ្វើឯងទៅតាមតំបន់រៀងខ្លួនសំខាន់បំផុតសង្ឃឹមថាបងប្អូនអាចធ្វើបានមានផលិតផលនិងបានលក់សាច់អង្គេចំពោះបុគ្គលខ្លះគាត់ចិត្តតែនិយាយក៏មិនដែរធ្វើផងទេពី3ឆ្នាំ7ឆ្នាំហើយគេមិនគ្មានប្រកងសាច់ទៀតបើរងថ្ងៃម្នាក់ម្នាក់សួរមានអ្នកណាគេធ្វើម្ដង10 20ម៉ឺនក្បាលអត់អត់មានផងហ្នឹងមានណាគេតែញហ្នឹងតែញអស់យ៉ាងហ្នឹងច្រើនបំផុត2 3ម៉ឺនក្បាលចូលទៅធ្វើអីបានប្រមាណគីឡូ20000ក្បាលបានតែ1តោនហ្នឹងគិតមើលទៅអញ្ចឹង3ខែដល់បាន1តោនម្នាក់តិចតិចមនុស្សម្នាក់តិចតិចអស់លេងបាត់ហើយត្រូវចូលទីផ្សារណាបាននេះនេះធ្វើនៅភូមិរកាប្រាំងរកា5ឃុំរកា5ខេត្តស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំនៅត្បូងឃ្មុំគាត់យកជំរឿប៉ុន្មានដែរបងប៉ុន្មានគុណប៉ុន្មានប្រមាណគុណប៉ុន្មានអត់សំខាន់ទេជំរឿអាស្រ័យទៅលើតំបន់រៀងៗខ្លួននេះតែបើទឹកជំរឿ7-8ទឹកទៅ1ម៉ែត្រហ្នឹងហើយជីកប៉ុណ្ណឹងមកស្រួលជីកត្រង់ហើយហ្នឹងហើយមិនបាច់ធំពេកទេតែមកចោកប៉ុណ្ណេះទៅបានហើយផាត់ដល់នោះដែរជីកប្រមាណកន្លះបានសំខាន់ឲ្យជាប់ទឹកសិនអូខេអញ្ចឹងប៉ុណ្ណឹងបានណាមើល42នាក់អត់បាន100នាក់ផងនឹងគ្រាន់តែ live វីដេអូឲ្យដឹងថ្ងៃទីទេអូខេអរគុណនឹងអរគុណច្រើនដែលចូលមើលនៅក្រន់តឡាយវីដេអូឲ្យដឹងពីថ្ងៃទីដែលត្រូវជីកត្រូវដាក់បកងហើយអ្នកនៅណាអ
ខេនៅសៀមរាបគាត់កកល្អដែរម្ដុំទេនៅសៀមរាបម្ដុំមើស្អីទេភ្លេចបរិះម្ដុំភ្នំម្ដុំទីស្រីនឹងល្អអូខេអញ្ចឹងប៉ុណ្ណឹងអូយ៉ាដីនឹងចូលជាតិចូលជាពិបាកជាប់ទឹកអូដីនឹងជាប់ទឹកតើបងឃើញតាបាយក្រៀមកំពិតមែនជាប់ទឹកតាអរគុណហើយបងសម្បត្តិដែលជួយផ្ញើយុយវ៉ាន់ផ្ញើថ្ងៃហ្នឹងណាអរគុណអូខេបងសម្បត្តិសុខសប្បាយអត់ហើយបាត់បងសម្បត្តិជួយយកអីវ៉ាន់ទៅផ្ញើគេដែរយើងដាក់មកការ៉េ10ក្បាលទៅបានហើយ30 * 15អូខេអញ្ចឹងប៉ុណ្ណឹងបានហើយខ្ញុំឡាយវីដេអូដើម្បីឲ្យដឹងថ្ងៃទីឯងខ្លាច់ភ្លេចអូខេអរគុណ